រោគសញ្ញាជំងឺមហារីកពងស្វាស់មានដូចជា មានដុំនៅលើពងស្វាស់ពងស្វាស់មានសភាពធំរឹងធ្ងន់ជាងមុនហើយបញ្ហាទាំងអស់នេះភាគច្រើនគឺអ្នកជំងឺពិនិត្យនិងស្ទាបឃើញតែខ្លួនឯងនិងពេលខ្លះទៀតគឺដៃគូរួមភេទគាត់អ្នកស្ទាបឃើញទី2ការឈឺចាប់ឬក៏អួលអួលនៅក្នុងថង់ពងស្វាស់ចំពោះអ្នកជំងឺមហារីកពងស្វាស់គឺមានតែ20%តែប៉ុណ្ណោះទី3អ្នកជំងឺអាចរីកឬក៏សដន់គាត់ធំជាងមុនឬក៏ប្លែកពីខុសពីធម្មតាទី4ប្រសិនបើជំងឺមហារីកនេះរាលដាលទៅសរីរាង្គផ្សេងផ្សេងៗវានឹងលេចចេញនៅរោគសញ្ញាទៅតាមសរីរាង្គទាំងនោះប្រសិនបើមហារីកនោះរាលដាលទៅផ្នែកពោះវាអាចឲ្យអ្នកជំងឺឈឺពោះរាលដាលទៅជើងអាចឲ្យអ្នកជំងឺហើមជើង និងរាលដាលទៅសួតអាចឲ្យអ្នកជំងឺឈឺទ្រូងក្អកនិងហត់ផងដែរ។